Okay, everyone, let's finish Unit 3 by looking at the coffee plant, okay, in lesson 5 បាទនៅក្នុងវីដេអូនេះយើងនឹងបញ្ចប់មេរៀនធំទី3របស់យើងដែលនិយាយពីរុក្ខជាតិដោយការសិក្សាទៅលើដំណាំកាហ្វេទាំងអស់គ្នាអូខេ The coffee plant គឺដំណាំកាហ្វេ Alright, let's learn some new words first before we start reading and listening to the recording, everyone. So we've got chance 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 អ្នកជា noun យើងប្រែថាឱកាសឬក៏យើងអាចនិយាយថាជាភាគរយក៏បានដែរភាគរយដែលអ្វីមួយនឹងកើតឡើងឧទាហរណ៍ណាឧទាហរណ៍ថា a chance to win lottery អូខេ a chance to win lottery បានឱកាសឱកាសឈ្នះឆ្នោតឱកាសត្រូវឆ្នោតកន្លែងហ្នឹង lottery បែរតែឆ្នោត produce produce ដែលជា verb ប្រែថាផលិតយើងអាចនិយាយថា produce fertilizer គឺផលិតជីធ្វើជីអញ្ចឹងទៅ pick pick គឺអ្នកជា verb យើងប្រែថាបេះអូខេ to pick fruit គឺបេះផ្លែឈើហ្នឹងឯង typically typically អ្នកជាពាក្យជា adverb វាមានន័យស្មើនឹង usually ឬក៏ normally ដែរគឺជាធម្មតាអូខេ modern modern គឺថ្មីឬក៏ទំនើបន័យវាស្មើនឹង new ដែរគឺឧទាហរណ៍ a modern car ឬក៏ a modern computer គឺឡានទំនើបឬក៏ឡានថ្មីឬក៏ computer ទំនើប computer ថ្មីអូខេដូចគ្នា unfortunately unfortunately ចឹងគឺវាថ្នាក់ពាក្យជា adverb យើងប្រែថាជាអកុសលឬក៏ចៃដន្យអាក្រក់ឬក៏សំណាងអាក្រក់អូខេចឹងឧទាហរណ៍ he wanted to go out unfortunately it suddenly rained ចឹងគាត់ចង់ចេញក្រៅព្រោះតែជាអកុសលតែចៃដន្យអាក្រក់អីវាភ្លៀងភ្លាមចឹងតើបងបាទ Okay, good. Read again. Chance chance produce produce pick pick typically typically modern modern unfortunately unfortunately okay great so let's have a look at our picture everyone so this is the kind of plant that we use its seeds to make coffee alright ចឹងគឺដំណាំកាហ្វេគឺវាមានរូបរាងបែបនេះ so in this picture we call it the coffee plantation okay ចំការកាហ្វេដើមកាហ្វេមួយគឺ the coffee plant ហ្នឹងហើយបើវាទាំងមូលគឺយើងហៅថា plantation alright so this man is picking coffee ចឹងពាក្យពីមុខមិញ pick ប្រែថាបេះមែនទេចឹងគឺបុរសម្នាក់នេះកំពុងតែបេះកាហ្វេ he is picking coffee alright so have a look at the three sentences at the beginning of our unit everyone so have a look at these three sentences at the beginning of our lesson everyone so 1 a coffee plant has leaves 2 coffee plants grow in hot places 3 coffee plants are difficult to grow ចឹងយើងមានល្បះចំនួន3ល្បះទី1បានន័យថាម៉េចគឺដំណាំកាហ្វេមាន leaves ស្លឹកដំណាំកាហ្វេឬក៏ដើមកាហ្វេដុះនៅតំបន់ក្តៅទី3គឺដើមកាហ្វេពិបាកដាំ so you decide by yourself everyone about these sentences okay have a look at our text everyone let's read the text and listen to the recording about the coffee plant all together let's go Unit 3 Lesson 5 The coffee plant How many cups of coffee did you drink yesterday? Where did the coffee come from? There is a good chance that your coffee came from one of these countries: Brazil, Colombia, Indonesia, Ivory Coast, or Ethiopia. These 5 countries produce most of the coffee in the world today. Brazil produces about half of the world's crop of coffee beans. The coffee plant is really a small tree with shiny leaves. A coffee plant grows for about 3 years before it produces any fruit. After that, it produces fruit for about 40 years.
The coffee bean is the seed of the fruit. It's difficult to pick coffee beans. Machines can't do it well, so people pick most of the coffee beans by hand. Workers typically pick between 20 and 40 pounds of coffee beans a day. The old way to grow coffee plants is under large trees. The trees protect the coffee plant from the sun. The trees are also home to many kinds of birds. On many modern farms, however, farmers cut down the trees. They grow the coffee plants under the sun. Large farms can produce more coffee this way. Unfortunately, the coffee plants on these farms need more water and more fertilizer. And without the trees, the birds don't have a place to live. Okay, good everyone. So let's try to understand the text all together with me. Let's go. So, how many cups of coffee did you drink yesterday? តើម្សិលមិញអ្នកបានផឹកកាហ្វេចំនួនប៉ុន្មានពែងប៉ុន្មានកែវចឹងទៅក៏បាន Where did the coffee come from? តើកាហ្វេនោះមានប្រភពមកពីណា There is a good chance that your coffee came from one of these countries. Brazil, Colombia, Indonesia, Ivory Coast, or Ethiopia. Okay? ចឹងគេសួរថាតើកាហ្វេនោះមានប្រភពមកពីណាគឺ there is a good chance chance ខាងមុខមិញយើងប្រែថាឱកាសតែកន្លែងនេះយើងប្រែថាឱកាសអត់សូវសមយើងប្រែថាភាគរយគឺថាមានភាគរយខ្ពស់អូខេមានភាគរយខ្ពស់ណាស់ដែលកាហ្វេរបស់អ្នកមកពីប្រទេសមួយក្នុងចំណោមប្រទេសទាំងនេះគឺមានដូចជាប្រទេសប្រេស៊ីលកូឡុំប៊ីឥណ្ឌូនេស៊ីកូតឌីវ៉ា Ivory Coast ហ្នឹងកូតឌីវ៉ាយើងនិយាយតាមភាសាបារាំងទេឬក៏ប្រទេសអេធីយ៉ូពីអូខេ These 5 countries produce most of the coffee in the world today. ប្រទេសទាំង5នេះផលិតកាហ្វេច្រើនជាងគេបង្អស់នៅលើពិភពលោកនាពេលបច្ចុប្បន្ននេះ Brazil produces about half of the world's crop of coffee beans. ប្រទេសប្រេស៊ីលផលិតដំណាំគ្រាប់កាហ្វេប្រហែលពាក់កណ្ដាលនៃគ្រាប់កាហ្វេទាំងអស់នៅទូទាំងពិភពលោកគឺ half គឺពាក់កណ្ដាលឬក៏ 50% ហ្នឹងThe coffee plant is really a small tree with shiny leaves. ដើមកាហ្វេគឺជាដើមឈើយ៉ាងតូចដែលមានស្លឹកភ្លឺអូខេស្លឹកភ្លឺចែងចាំងភ្លឺផ្លេក A coffee plant grows for about 3 years before it produces any fruit. ដើមកាហ្វេលូតលាស់រយៈពេលប្រហែល3ឆ្នាំមុនពេលដែលវាចេញផ្លែ produce គឺផលិតផ្លែបើតែចេញផ្លែអញ្ចឹងមកវាស្រួលស្ដាប់ជាង After that it produces fruit for about 40 years ក្រោយពីនោះវាចេញផ្លែរយៈពេលប្រហែល40ឆ្នាំ The coffee bean is the seed of the fruit អញ្ចឹងគឺគ្រាប់កាហ្វេគឺវាបានមកពីគ្រាប់នៃផ្លែកាហ្វេហ្នឹងឯងអូខេ It's difficult to pick coffee beans ថាវាពិបាកណាស់ក្នុងការបេះគ្រាប់កាហ្វេបេះផ្លែកាហ្វេហ្នឹង Machines can't do it well so people pick most of the coffee beans by hand ម៉ាស៊ីនមិនអាចធ្វើការងារនេះបានល្អទេដូច្នេះហើយថាមនុស្សបេះគ្រាប់កាហ្វេភាគច្រើនដោយដៃ right Workers typically pick between 20 and 40 pounds of coffee beans a day កម្មករជាធម្មតាបេះផ្លែកាហ្វេបានប្រហែលពី20ទៅ40 pounds អូខេ The old way to grow coffee plants is under large trees នេះគឺវិធីចាស់ក្នុងការដាំដើមកាហ្វេគឺដាំវានៅពីក្រោមដើមឈើធំ The trees protected the coffee from the sun ដើមឈើទាំងនោះការពារកាហ្វេពីព្រះអាទិត្យ The trees are also home to many kinds of birds ដើមឈើទាំងនោះក៏ជាជម្រកផ្ទះណា home យើងប្រើមួយសត្វយើងប្រើថាជម្រកចឹងទៅក៏ជាជម្រករបស់សត្វបក្សីជាច្រើនប្រភេទផងដែរ On many modern farms however farmers cut down the trees ទោះបីជាយ៉ាងណាក៏ដោយនៅក្នុងកសិដ្ឋាន
ថ្មីថ្មីកសិដ្ឋានសម័យទំនើបភាគច្រើនកសិករកាប់ដើមឈើចោល cut down the trees. They grow the coffee plants under the sun. ពួកគេដាំដើមកាហ្វេនៅខាងក្រោមពន្លឺថ្ងៃតែម្ដង okay? Large farms can produce more coffee this way. កសិដ្ឋានធំៗអាចផលិតកាហ្វេបានច្រើនជាងតាមរបៀបនេះ Unfortunately, the coffee plants on these farms need more water and more fertilizer. ប៉ុន្តែដើមកាហ្វេនៅក្នុងកសិដ្ឋានទាំងនេះត្រូវការទឹកហើយនិងត្រូវការជីច្រើន And without the trees, the birds don't have the place to live. ហើយបើគ្មានដើមឈើទេសត្វបក្សីទាំងនោះពុំមានកន្លែងរស់នៅទេអូខេយល់បានទេបងប្អូនអត្ថបទហ្នឹងគឺដូចជាអត់មានអីពិបាកដែរអត់មានពាក្យថ្មីច្រើនទេអូខេអញ្ចឹងយើងមកស្វែងយល់លំហាត់របស់យើងតើយើងមកធ្វើលំហាត់ vocabulary របស់យើងគឺពាក្យដែលចេញមកពីអត្ថបទ vocabulary from the text. All right, we've got by hand ដោយដៃមែនទេ chance ឱកាស have គឺពាក់កណ្ដាល pick គឺបេះ produce ផលិត protect ការពារ typically ជាធម្មតា unfortunately ជាអកុសលចៃដន្យអាក្រក់ឬក៏ប៉ុន្តែខ្លីៗ modern ទំនើប countries គឺប្រទេសហ្នឹងហើយងាយៗទេចឹងយើងធ្វើមកបងប្អូនគ្នារៀងខ្លួនឲ្យចប់សិនមកតាមប្រើប្រាស់ការចងចាំរបស់យើងបន្តមកចាំយើងកែតោះ Okay, so number 1, everyone. On many modern farms, however, farmers cut down trees. Okay. អញ្ចឹងទោះបីជាយ៉ាងណាក៏ដោយនៅតាមកសិដ្ឋានទំនើបជាច្រើនកសិករកាប់ដើមឈើចោល Okay. 2. Brazil alone produces about half of the world's crop of coffee beans. Okay. អញ្ចឹងគឺថាប្រទេសប្រេស៊ីលតែឯងផលិតដំណាំគ្រាប់កាហ្វេបានប្រហែលពាក់កណ្ដាលនៃដំណាំគ្រាប់កាហ្វេទាំងអស់នៅលើសកលលោក Okay. 3. It's difficult to អីវាពិបាកក្នុងការបេះមែនទេអញ្ចឹងបេះយើងប្រើពាក្យថា pick. It's difficult to pick coffee beans. 4. People pick most of the coffee beans. មនុស្សបេះដំណាំឬបេះផ្លែកាហ្វេភាគច្រើនដោយប្រើដៃ by hand. Okay. 5. The trees ដើមឈើវា the plants from the sun. The trees protect the plant from the sun. អញ្ចឹងវាការពារដើមកាហ្វេពីព្រះអាទិត្យ Number 6. There is a good chance that your coffee comes from one of these 5 countries: Brazil, Colombia, Indonesia, Ivory Coast, or Ethiopia. ចឹងមានភាគរយខ្ពស់ដែលកាហ្វេរបស់អ្នកមកពីប្រទេសមួយក្នុងចំណោមប្រទេសទាំង5នេះគឺប្រទេសប្រេស៊ីល Colombia, Indonesia, Ivory Coast ហើយនិង Ethiopia. 7. Workers pick between 20 and 40 pounds of coffee beans a day. ចឹងកម្មករ typically pick between ចឹងជាធម្មតាកម្មករបេះគ្រាប់បេះផ្លែកាហ្វេបានប្រហែលជាបានចន្លោះពី20ទៅ40 pound ក្នុងមួយថ្ងៃអូខេ Number 8. The coffee plants on these farms need more water and fertilizer. ចឹងគឺយើងដាក់ពាក្យ unfortunately អូខេប៉ុន្តែឬក៏ជាអកុសលឬក៏ចៃដន្យអាក្រក់អីចឹងកាហ្វេនៅតាមកសិដ្ឋានទាំងនេះត្រូវការទឹកហើយនិងជីច្រើនជាងមុន Number 9. These 5 countries produce most of the coffee in the world today. ចឹងប្រទេសទាំង5នេះផលិតកាហ្វេច្រើនជាងគេឬក៏កាហ្វេភាគច្រើននៅក្នុងពិភពលោកនាពេលបច្ចុប្បន្ននេះ Alright. So here again, vocabulary, new context, the same word everyone but different sentences. So we've got by hand ដោយដៃ chance ឱកាស half គឺពាក់កណ្ដាល pick បេះ protect
ការពារ unfortunately ប៉ុន្តែ produces ផលិត typically ជាធម្មតា modern ទំនើប and country ប្រទេសយើងមានពាក្យដូចគ្នាប៉ុន្តែគេគ្រាន់តែដូរទម្រង់បន្តិចតួចឧទាហរណ៍ដូចជាប្រទេសនេះនៅខាងលើវាជា plural ខាងក្រោមវាជា singular alright អូខេអញ្ចឹងតោះយើងធ្វើទាំងអស់គ្នាតែម្ដងណាទាំងអស់គ្នាគ្រូឲ្យពេលយើង5វិនាទីនៅក្នុងចន្លោះនីមួយៗអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាយើងទាយហើយយើងកែទៅទាំងអស់គ្នាមក Number 1 what country is south of Canada តើប្រទេសណានៅខាងត្បូងប្រទេសកាណាដា 2 feathers protect a bird from the cold រោមការពារសត្វបក្សីពីភាពត្រជាក់ right 3 so modern cars have airbags to protect people អញ្ចឹងគឺឡានទំនើបមានពងខ្យល់អូខេមានពងខ្យល់ដើម្បីការពារមនុស្ស 4 so many people make their clothes by hand មនុស្សភាគច្រើនធ្វើឬក៏ផលិតសម្លៀកបំពាក់របស់ពួកគេដោយដៃ 5 so how do people pick dates from a date palm តើមនុស្សបេះផ្លែលម៉ើចេញពីដើមលម៉ើដូចម្ដេចអូខេឬក៏ដោយវិធីណា 6 when you cut something in half you have two equal pieces អូខេតែនៅពេលដែលអ្នកកាត់អ្វីមួយជាពីរកាត់អ្វីមួយពាក់កណ្ដាលអ្នកទទួលបានឬក៏អ្នកមានដុំឬក៏ចំណែកពីរដែលស្មើគ្នាអូខេ 7 the date palm produces dates អូខេគឺដើមលម៉ើផលិតផ្លែលម៉ើ 8 polar bears typically live in cold places អញ្ចឹងគឺខ្លាឃ្មុំទឹកកកខ្លាឃ្មុំ polar ហ្នឹងជាធម្មតារស់នៅតំបន់ត្រជាក់ឬក៏យើងអាចប្រែ typically នឹងមុនក៏បានដែរជាធម្មតាខ្លាឃ្មុំទឹកកករស់នៅកន្លែងត្រជាក់ Number 9 there is no chance that she will come with us ពុំមានឱកាសទេពុំមានភាគរយទេដែលនាងនឹងមកជាមួយយើងអូខេ 10 I want to go to the party but unfortunately I need to work ខ្ញុំចង់ទៅពិធីជប់លៀងដែរប៉ុន្តែចៃដន្យអីខ្ញុំមានការងារដែលត្រូវធ្វើឬក៏ខ្ញុំត្រូវធ្វើការចេះមកអូខេ good again everyone let us see is the vocabulary review this one you underline the word that is different from the group បើលំហាត់អក្សរ C គឺយើងគូសបន្ទាត់ពីក្រោមពាក្យដែលនៅក្រៅក្រុមពាក្យដែលខុសពីគេក្នុងចំណោមពាក្យទាំង4ហ្នឹងអូខេតោះចាប់ផ្ដើមបងប្អូនអញ្ចឹងដូចលំហាត់ B ដែរគឺឲ្យពេលយើងក្នុងមួយលេខយើងមាន5វិនាទីអញ្ចឹងយើងសម្រេចចិត្តថាតើពាក្យណាខុសគ្នាតើយើងចាប់ផ្ដើមទៅទាំងអស់គ្នាតែម្ដង so 1 we've got oranges dates rice water hyacinth so the one that is different is water hyacinth right អូខេអាហ្នឹងខុសគ្នាដោយសារអីដោយសារតែទាំងអស់នេះគឺជារុក្ខជាតិដែលដុះនៅលើគោកហើយនឹងកំប្លោកនេះគឺជារុក្ខជាតិដែលដុះនៅក្នុងទឹក right 2 south east west northern
Great. The answer is northern. Okay. ចឹងពាក្យទាំង4ហ្នឹងក៏ពិតគឺជាពាក្យដែលនិយាយពីទិសទាំងអស់ណាsouth ខាងត្បូង east ខាងកើត west ខាងលិច northern ពាក្យទិសខាងជើងដែលយើងត្រូវប្រើឲ្យដូចគ្នាជាមួយពាក្យទាំង3ខាងមុខនេះគឺពាក្យថា north អូខេវាជានាមកន្លែងនេះ northern ជាគុណនាមជា adjective បានន័យថាយើងត្រូវប្រើនាមនៅខាងក្រោយវាមួយទៀតឧទាហរណ៍ northern part of Australia ផ្នែកខាងឬក៏ប៉ែកខាងជើងប្រទេសអូស្ត្រាលីចឹងមកអូខេចឹងកន្លែងនេះត្រូវប្រើវាជាគុណនាមចឹងវាខុសគេដោយសារវាគុណនាមតែឯងអាមុខនេះជានាម 3 leaves flowers fruit insects So insects is different everyone because the other 3 are plants are about plants right ចឹងគឺដោយសារតែ3នេះជាផ្នែកនៃរុក្ខជាតិគឺស្លឹកផ្កាហើយនិងផ្លែខាងក្រោមនេះគឺជាសត្វគឺជាសត្វល្អិត right 4 broom machine roof sandals So machine is different broom roof and sandals can be made from rice plants okay ចឹងទាំង3នេះយើងអាចធ្វើវាចេញពីផលិតវាចេញពីដើមស្រូវ 5 ocean lake desert aquarium Okay aquarium is different because it's a kind of zoo that keep animals and it is human made the other 3 are natural ចឹងវាខុសគ្នាដោយសារអីដោយសារ aquarium គឺជារបស់ដែលគេបង្កើតឡើងអូខេសួនត្រីសួនសត្វទឹកមែនទេ3នេះគឺជាកន្លែងដែលកើតឡើងតាមធម្មជាតិអានេះគឺគេបង្កើតឡើង 6 raise grow produce kill So kill is different okay 7 expensive excited bored tired So expensive is different because it's about price the other 3 are about feelings okay ចឹងអានេះគឺនិយាយពីតម្លៃអា3នេះគឺសុទ្ធតែនិយាយអំពីអារម្មណ៍ទាំងអស់គឺរំភើបធុញហើយនឹងអស់កម្លាំង right last one hate save kill and hurt Save is different save mean keep the other 3 mean negative this one is positive right ចឹងទាំង3នេះសុទ្ធតែមានន័យអវិជ្ជមានទាំងអស់គឺស្អប់សម្លាប់ធ្វើឲ្យឈឺចាប់ចំណែក save គឺន័យវិជ្ជមានវិញគឺជួយសង្គ្រោះ right Okay let's answer some questions everyone តើយើងមកឆ្លើយសំណួរយើងវិញអ្នកនរគ្នាយើងមានសំណួរចំនួន7ចឹងយើងឆ្លើយដោយភាគច្រើនយើងពឹងផ្អែកទៅលើអត្ថបទចាយើងអានសំណួរសិនមកចា 1 Which country produces the most coffee តើប្រទេសណាផលិតកាហ្វេបានច្រើនជាងគេ 2 When does a coffee plant start producing coffee beans តើនៅពេលណាដែលដំណាំកាហ្វេឬក៏ដើមកាហ្វេចាប់ផ្ដើមផលិតគ្រាប់កាហ្វេ 3 For how many years does the coffee plant produce fruit តើដើមកាហ្វេផលិតឬក៏ចេញផ្លែរយៈពេលប៉ុន្មានឆ្នាំ 4 Why do people pick coffee beans by hand ហេតុអ្វីបានជាមនុស្សបេះគ្រាប់កាហ្វេបេះផ្លែកាហ្វេដោយដៃ 5 Why can't machines pick the beans well ហេតុអ្វីបានជាម៉ាស៊ីនមិនអាចបេះគ្រាប់កាហ្វេបានល្អ 6 Why do some farms raise coffee plants under the sun ហេតុអ្វីបានជាកសិដ្ឋានខ្លះដាំដើមកាហ្វេនៅក្រោមពន្លឺថ្ងៃ 7 Is it cheaper to grow coffee plants under the trees or in the sun តើវាមានតម្លៃថោកជាង
ក្នុងការដាំកាហ្វេនៅក្រោមដើមឈើឬនៅក្រោមពន្លឺថ្ងៃអញ្ចឹងយើងសម្រួលឲ្យស្រួលស្ដាប់មកវិញតើការដាំកាហ្វេនៅក្រោមដើមឈើនិងការដាំកាហ្វេនៅក្រោមពន្លឺថ្ងៃគឺមួយណាថោកជាង Okay, so read the text again everyone and answer the questions by yourself and we'll correct in a minute. So when you finish you can resume the video and compare your answers with mine. Okay, let's go. Okay, let's correct everyone. So, one, which country produces the most coffee? So the answer for this one, so which country ចឹងប្រទេសណាដែលផលិតកាហ្វេច្រើនជាងគេអស់គ្នាអ្នកដែលផលិតបាន50%គឺ Brazil, right? ប្រទេស Brazil. 2. When does a coffee plant start producing coffee plants? តើដំណាំកាហ្វេចាប់ផ្ដើមចេញផ្លែឬក៏ផលិតជាគ្រាប់កាហ្វេនៅពេលណា So after 3 years អញ្ចឹងពីពេលដាំរហូតដល់ពេលវាចេញផ្លែគឺចំណាយពេល3ឆ្នាំ Number 3. For how many years does the coffee plant produce fruit? អញ្ចឹងចាប់ពីពេលវាចេញផ្លែទៅតើវានឹងចេញផ្លែអស់រយៈពេលប៉ុន្មានបានវាឈប់ចេញអញ្ចឹង So for about 40 years គឺប្រហែល40ឆ្នាំ 4. Why do people pick coffee beans by hand? មិនបានគេបេះផ្លែកាហ្វេដោយប្រើដៃ Because machines can't do it well. ពីព្រោះម៉ាស៊ីនបេះអត់បានល្អអត់បានសពអត់បានគ្រប់ចឹងមកក៏បាន Okay? 5. Why can't machines pick the beans well? ចឹងមិនបានម៉ាស៊ីនបេះអត់បានល្អព្រោះប្រហែលជាមិន Maybe machines can't read the coffee beans. Okay? ចឹងប្រហែលជាម៉ាស៊ីនវាឈោងអត់ដល់វាបេះអត់ដល់ចឹងណាដោយសារវាដើមតូចៗវាផ្លែតូចៗវាស្ដុកចឹងទៅក៏បានចឹងវាបេះអត់ដល់ 6. Why do some farms raise coffee plants under the sun? មិនបានគេដាំដើមកាហ្វេនៅក្រោមដើមឈើនៅក្រោមពន្លឺព្រះអាទិត្យនៅកសិដ្ឋានមួយចំនួនហ្នឹង Because they can produce more coffee this way, right? ចឹងគេដាំនៅក្រោមពន្លឺព្រះអាទិត្យហ្នឹងវាផលិតកាហ្វេបានច្រើនជាង 7. Is it cheaper to grow coffee plants under the trees or in the sun? ចឹងដាំនៅក្រោមដើមឈើនិងដាំក្រោមពន្លឺថ្ងៃត្រង់តែម្ដងវាមួយណាថោកជាង So under the tree. Okay? Under the trees where farmers use less water and fertilizer. ចឹងនៅក្រោមពន្លឺព្រះអាទិត្យយើងត្រូវចំណាយទឹកចំណាយជីច្រើនជាងប៉ុន្តែនៅក្រោមដើមឈើវាអត់មានទេអត់មានត្រូវការទឹកហើយនឹងជីច្រើនទេ Okay? Very good. Section E, true false, no information. ចឹងយើងធ្លាប់ធ្វើបងប្អូនកន្លែងប្រភេទលំហាត់អក្សរ E ហ្នឹងគឺត្រូវឬក៏មិនត្រូវឬក៏ពុំមានព័ត៌មានពីក្នុងអត្ថបទយើងអានល្បះនីមួយៗនៅក្នុងអក្សរ E ហ្នឹងមកចំនួន8ហ្នឹងបន្ទាប់មកយើងសម្រេចចិត្តថាតើមួយណាមិនពិតមួយណាពុំមានព័ត៌មានពីក្នុងអត្ថបទចុះយើងចាប់ផ្ដើមធ្វើមកចាំយើងកែទាំងអស់គ្នា Okay, 1. The coffee plant is a small tree. ចឹងដើមកាហ្វេគឺជាដើមតូចដើមឈើតូច So it is true, right? But វាត្រឹមត្រូវ 2. There is only one way to grow coffee plants. មានវិធីតែមួយគត់ក្នុងការដាំដើមកាហ្វេ So this one is false. So from the text there are two ways. To plant coffee under the sun and to plant coffee under the trees. Alright? ចឹងយើងមានពីរវិធីពីក្នុងអត្ថបទរបស់យើងដាំក្រោមដើមឈើនិងដាំក្រោមពន្លឺថ្ងៃលាតតែម្ដង 3. Most coffee farms are in southern countries. ចឹងគឺចំការកាហ្វេភាគច្រើននៅប្រទេសដែលនៅប៉ែកខាងត្បូង So this one is an I. No information. ចឹងអត់មានផ្នែកណាមួយនៃអត្ថបទដែលនិយាយអំពីថាតើគេដាំវានៅប៉ែកខាងណាទេ Okay? So 4. A coffee plant typically produces fruit for more than 40 years.
ចឹងដើមកាហ្វេមួយដើមជាធម្មតាអាចផលិតផ្លែកាហ្វេបានជាង40ឆ្នាំ so this one is false right why false it's only about right វាប្រហែលទេចឹងយើងអត់មានព័ត៌មានប្រកបទេគឺកន្លែងនេះគេដាក់ថាលើសពី40ឆ្នាំអញ្ចឹងមិនមែនទេគឺប្រហែលទេគឺ about ហ្នឹងវាអាចតិចតួចណាវាជិតដល់40ឆ្នាំបាទណាអូខេអញ្ចឹងវាអត់លើសពី40ឆ្នាំទេ5 It's difficult to pick coffee by hand this one is true You need less fertilizer and water to grow coffee under trees ចឹងនេះត្រូវការជីហើយនឹងទឹកតិចក្នុងការដាំកាហ្វេនៅក្រោមដើមឈើអញ្ចឹងមួយនេះត្រូវឬខុសគឺត្រូវ true Farms can grow more coffee farms can grow more coffee when they cut down the trees អញ្ចឹងកសិដ្ឋានអាចដាំកាហ្វេបានច្រើនជាងមុននៅពេលដែលពួកគេកាត់ឬក៏កាប់ដើមឈើចោលអូខេ so this one is true number 8 It's better to grow coffee plants on large farms អញ្ចឹងការដាំដើមកាហ្វេលើកសិដ្ឋានលើចម្ការធំវាល្អប្រសើរវាល្អជាង so this one is an I no information okay good then everyone the final part of our lesson is the main idea អញ្ចឹងផ្នែកចុងក្រោយនៃមេរៀនរបស់យើងគឺការសម្រេចចិត្តថាតើមួយណាជាគំនិតសំខាន់ណាទាំងអស់គ្នាអញ្ចឹងគំនិតសំខាន់កន្លែងនេះយើងចែកចេញជាពីរផ្នែកទី1យើងអានល្បះទាំងប៉ុន្មាននេះមករួចសម្រេចចិត្តថាតើវានៅក្នុងផ្នែកទី1ឬនៅក្នុងផ្នែកទី2អូខេអញ្ចឹងផ្នែកទី1និយាយពី old way of growing coffee គឺវិធីចាស់ក្នុងការដាំកាហ្វេ modern way of growing coffee ហ្នឹងទី2គឺវិធីថ្មីក្នុងការដាំកាហ្វេអញ្ចឹងយើងអានអានេះមកហើយសម្រាប់ចិត្តថាតើនេះជាវិធីចាស់ឬក៏ជាវិធីថ្មីតើឥឡូវយើងកុំឲ្យខាត់ពេលយូរយើងទៅទាំងអស់គ្នាតែម្ដងទៅ so A plants grow under trees អញ្ចឹងរុក្ខជាតិឬក៏ដើមកាហ្វេហ្នឹងវាដាំវាដុះលូតលាស់នៅខាងក្រោមដើមឈើអញ្ចឹងនេះគឺជា old ឬក៏ new this one is old okay letter A old way letter B plants grow in the sun ដើមកាហ្វេដុះនៅខាងក្រោមពន្លឺថ្ងៃតែម្ដង so this one is the new way the modern way C uses more fertilizer អញ្ចឹងប្រើជីច្រើនជាងមុនគឺ modern use less fertilizer ប្រើជីតិចជាងមុន old E produces less coffee ផលិតកាហ្វេបានតិចជាងគឺមួយណាតិចមួយណាច្រើន old បានតិចអូខេ produces more coffee ផលិតកាហ្វេបានច្រើនជាងគឺ modern G cuts down the large trees កាត់ចោលដើមឈើធំៗគឺ modern H uses large trees អញ្ចឹងប្រើដើមឈើធំៗគឺ old way I uses less water ប្រើទឹកតិចគឺ old way គឺដោយសារតែដាំនៅក្រោមដើមឈើ J uses more water នេះគឺប្រើទឹកច្រើនគឺ modern K doesn't provide a home for birds មិនមានផ្ដល់ជំរកឲ្យសត្វស្លាបទេអញ្ចឹងគឺអក្សរ K ហ្នឹងវានៅលេខ2គឺ modern way I provides a home for birds ផ្ដល់ជំរកដល់សត្វស្លាបអញ្ចឹងអក្សរ L ហ្នឹងគឺ old way okay very good everyone so our lesson has finished and we have finished our unit as well we have finished 5 lessons as well so this is the end of our unit everyone therefore I've got a writing homework for you so after this lesson please write a short paragraph which is about 80 to 100 words about one of your favorite plants ចឹងកន្លែងនេះគឺថាម៉េចចូលសរសេរកថាខណ្ឌខ្លីមួយប្រហែលពី80ទៅ100ពាក្យអំពីរុក្ខជាតិមួយដែលយើងចូលចិត្តអូខេចឹងមេរៀនយើងគឺមេរៀនដែលនិយាយពីរុក្ខជាតិទាំងអស់ព្រោះឲ្យយើងរករុក្ខជាតិផ្សេងមួយទៀតពីមេរៀនមិនមែនរុក្ខជាតិពីក្នុងមេរៀនទេណា
រុក្ខជាតិផ្សេងមួយទៀតពីមេរៀនមួយណាក៏បានដែរឲ្យតែយើងពេញចិត្តយើងយកមកសរសេរជាកថាខណ្ឌខ្លីមួយដែលពី80ទៅ100ពាក្យក្នុងការស្រាវជ្រាវមេរៀនហ្នឹងបងប្អូនអាចស្រាវជ្រាវជាភាសាខ្មែររួចសម្រួលវាទៅជាអង់គ្លេសឬក៏យើងអាចស្វែងរកព័ត៌មានអំពីរុក្ខជាតិហ្នឹងជាភាសាអង់គ្លេសតាម Google មកក៏បានដែរវាអត់ខ្វះទេឲ្យតែយើងដឹងថាយើងចង់សរសេរពីរុក្ខជាតិណាអូខេ So number 2អញ្ចឹងចំណុចទី2គឺ in your paragraph you should address the following questions អញ្ចឹងយើងត្រូវ paragraph មួយយើងគឺត្រូវសរសេរឆ្លើយតបទៅនឹងសំណួរទាំងអស់នេះណាបងប្អូនបញ្ជាក់ថាសំណួរហ្នឹងយើងមិនបាច់ចាំឆ្លើយវាតាមលំដាប់លំដោយទេយើងមើលទៅតាមណាសមយើងដាក់នឹងមុនក៏បានដែរដើម្បីឲ្យលំហូរនៃកថាខណ្ឌរបស់យើងគឺអាចស្ដាប់យល់ងាយស្ដាប់អូខេអញ្ចឹងសំណួរទី1យើងថាម៉េច What is the plant អញ្ចឹងគឺតើវាជារុក្ខជាតិអ្វីដែលយើងជ្រើសរើសហ្នឹង Where do the plants typically grow អញ្ចឹងរុក្ខជាតិហ្នឹងជាធម្មតាវាដុះនៅឯណានៅតំបន់ណានៅប្រទេសណាអញ្ចឹងទៅក៏បាន Where did the plant come from អញ្ចឹងបើមានព័ត៌មានគឺយើងអាចបញ្ចូលតើរុក្ខជាតិហ្នឹងវាមានប្រភពមកពីណា What can people use it for តើមនុស្សអាចប្រើប្រាស់វាដើម្បីអ្វីអូខេអញ្ចឹងនិយាយពីប្រយោជន៍របស់វាដូចយើងនិយាយពីដើមស្រូវអញ្ចឹងទៅយើងអាចហូបផ្លែវាយើងយកមកដាំបាយហើយផ្នែកផ្សេងរបស់វាយើងអាចយកធ្វើបិជើងយកប្រក់ធ្វើដំបូលអញ្ចឹងហ្នឹងការប្រើប្រាស់របស់វាអញ្ចឹងរុក្ខជាតិនេះដូចគ្នារុក្ខជាតិដែលយើងរើសហ្នឹងយើងរកប្រយោជន៍វាមកគឺប្រើវាធ្វើអីខ្លះ Last one why do you or people like it ហើយបានយើងចូលចិត្តវាយើងរើសរុក្ខជាតិហ្នឹងបើន័យថាយើងចូលចិត្តវាមែនទេគឺគ្រូឲ្យរើសយករុក្ខជាតិដែលយើងចូលចិត្តឬក៏បើមិនយើងខ្លួនឯងទេហេតុអីបានមនុស្សចូលចិត្តរុក្ខជាតិទាំងអស់ហ្នឹងមនុស្សជាច្រើនអូខេ Alright everyone that's all for today Thank you for watching see you in the next video